អំពីអាប់ឌុរ៉ហ្មានបិនអាបាហ្សាគាត់បាននិយាយថារ៉ាស៊ូលឡាហ៍សលឡាហ៍អាឡៃហ៊ីវសឡាមគាត់សឡាតវីទីរនៅរកាអ៍ទី1ក៏សូត្រសុបប៊ីហិស្មារ៉ាប់ប៊ីកលអាឡារកាអ៍ទី2ក៏សូត្រគុលយ៉ាអាយូហាលកាហ្វីរូនហើយរកាអ៍ទី3ក៏សូត្រគុលហ៊ូវឡាហ៍អាហាន់ហើយគាត់បាននិយាយទៀតថាដែលពេលដែលគាត់បានអាយសាឡាមមានន័យថាក្រោយពីគាត់អាយសាឡាមគាត់សូត្រថាសុបហានលមាលីកលគុទូសបីដងហើយគាត់សូត្រលើកទី3គឺវែងហើយសូត្រដោយបន្លាសំឡេងខ្លាំងហេតុនេះគឺនៅក្នុងគីតាបអនសាអ៊ីនេះហើយគឺជាសុណាហ៍នប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉សលាមដែលគាត់សូត្រក្រោយពីសាឡាមនៃសាឡាតវីទ្រវ៉សល្លัลឡោះអាឡានប៊ីណាមូហាម៉ាត់